ក្នុងកូវីដ 19 សរុបបានកើនដល់29,569ករណី បរិយ មេគង្គ ឡែន បង់ប្រចាំ ខែ ចាប់ពី 400 ដុល្លារ ឡើងទៅ បរិយ មេគង្គ ឡែន ផ្ដើមជីវិត រីករាយ និង ជោគជ័យ នៅ ទីនេះ